ចាសួស្តីទីចា classmate នៅក្នុង group homework ទាំងអស់គ្នាថ្ងៃនេះខ្ញុំដល់ day 7 sounds ខ្ញុំចាប់ផ្ដើមពីមាន5ពាក្យនៅថ្ងៃនេះចាប់ផ្ដើមពាក្យទី1 IE មានសំឡេង I th I Thai I pie I tight fur I flies I gh សលេង I ដូចគ្នា I nice night I high I sigh LE នៅខាងចុងមានសលេង all cat or tall cat tall it lit or tall little the part the or doll paddle O សលេង อะប៉ុន្តែឈើសួរក្នុងនឹងហ្មងចាំអីអូនេះកាលពីរៀនមុនគឺមានសលេងអឥឡូវសលេងอะវានៅកណ្ដាលទើបមានសលេងហ្នឹងឬក៏មិនឈើខ្ញុំចាំក្រោយចាំសួរក៏បានដែរอะសសាន់อะថាន់fur front man man the day Monday the day Monday A-R-A-Y ក៏ស្រៈ A ដែរ Monday A-Y A សលេង A នេះមួយទៀតឈើ A នេះសៀនមុនដំបូងសលេង ឥឡូវសលេងវា A ពេញតែម្ដង A tap all ball tap ball A F A F ball apple all ball apple A cap all ball cap ball A fair ball fair ball ចឹងចូលមកដល់ homework day 7 ដូចគ្នា I pie ថាវិជ្ជនាមនំផាយអ្វីដែលមានរាងដូចនំផាយអត់ស្គាល់ទេនំផាយហ្នឹង I ties ថាវិជ្ជាវបចងភ្ជាប់នឹងពឹងពាក់ I grass ថាវិជ្ជនាមអ្នកស្រែកឬក៏ស្រែកយំ I flies ថាវិជ្ជនាមថាវិជ្ជាវបហោះហើរ I ties attitude ដែរថាវាជា attitude ដែរតឹងដែរចង្អៀត rice តែពីវិជ្ជណោនខាងស្ដាំត្រឹមត្រូវត្រង់
អីចឹងទៅថ្នាក់ eyesight ថាពាក្យជា noun ចក្ខុវិស័យ light eye light ថាពាក្យជា noun ភ្លើងពន្លឺមកអ៊ីដាមីតលថាពាក្យជា noun កណ្ដាលឬមធ្យមbottle ពាក្យជា noun ដបit kid tall ថថាពាក្យជា noun កំសៀវ it little ថាពាក្យជាគុណនាមបន្តិចបន្តួចយ៉ាងណាក៏ដោយសំប្រហែលប្រមាណជាខ្លះសាន់កូនប្រុស front ខាងមុខថាពាក្យជានាមខាងមុខចំពោះមុខខំណាពាក្យវាជា noun មកដល់មកពីដល់ត្រឹម one នាមបានឈ្នះ I staple a stapleចាំកុំstaple I a stapleតុតារាង a ball ដែលមានសមត្ថភាពសំដៅលើអ្វីមួយធ្វើអ្វីមួយ ball ពីចំនួនព្យួរខ្សែលួសធំឬក៏វាយ Telegram វាយលេខ Fable បានបកហងបន្តទៀតhack ពីចំនួនការអប់រត់ hack train នាមរថភ្លើងឲ្យគោ train រថភ្លើង train រថភ្លើង I lie ថាពាក្យវាជា verb ភូត per កុហក tickle ចាក់ក្រឡេកធ្វើឲ្យសោចចង់សោចឬរសើប the odor
matter matter ដែលលាយដែលច្របល់ I bright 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 ដែលភ្លឺថ្លាដែលច្បាស់ still